ថ្ងៃនេ dad, old, ះគ well ឺជាថ្ងៃទី1ហ right. ើយដែលខ្ញុ -so ំធ្វើស -so ុបត្រីឲ្យប្តីខ្ញ -so ុំញ៉ាំចាអត់ដែលធ្វើសោះបងប្អូនឲ្យតាំងពីមកស្វីសមកដោយសារតែនៅក្នុងទូតកោមានក្បាលត្រីសាម៉ុនពីរក្បាលហ្នឹងហើយប្លែកគឺគេចិបកញ្ជប់ច្រើនមែនតើអត់ដឹងថាត្រូវធូមហូបអីឲ្យប្រកបដូច្នេះហើយក៏ច្នៃធ្វើសុបតែម្ដងទៅប្លែកនៅសន្សតិចតិចហ្នឹងគឺយើងចាត់លៀងទឹកលៀងឲ្យស្អាតមកបងប្អូនមកមុងតិចមុមកតិចហ្នឹងគឺបានមកកចាយដែរញ៉ាំសល់តិចញ៉ាំអត់អស់ទេចាមានផ្ស អត់មានប្រូកូលីមានស្តែកបណ្តោសមានជីមានអីចឹងណាបងប្អូនចាបន្លែនេះបងប្អូនច្នៃលៃលោតតាមកន្លែងដែលយើងមានទៅបើយើងនៅខ្មែរវិញខ្វះអីបងប្អូនបន្លែឯតាំងអោឬមួយក៏តកួនអីហ្នឹងស្បៃអីហ្នឹងដាក់មកគ្រប់មុខមកហើយនេះវិញគឺឈាមជ្រ وق ចានៅសោះឈាមជ្រ وق ម្ដុំទៀតចាគឺហាន់ជាដុំៗបែបនេះមកហើយទៅលើកទុកដាក់ចានម្ល៉ៃសិនទៅ ហើយគ្រឿងផ្សំយើងធ្វើសុបមួយនេះរៀងជិបជប់ច្រើនតែតែប៉ុន្តែធានាថាឆ្ងាញ់ប្លែកមាត់ហ្មងចាសំបីត្បិតໃញខ្ញុំក៏គាត់ថាដែរឥឡូវហ្នឹងគឺយើងចាប់ផ្ដើមមហាន់ទៅហ៊ូទៀតតាហ៊ូក៏នំស ਾਲ ទៀតបងប្អូននិយាយទៅសិតតស ਾਲ ណាឃើញដុំៗទៅតហែកមិនតស ਾਲ អត់ដឹងថាធ្វើអីអញ្ចឹងទៅគឺយកមកធ្វើទៅហើយតាហ៊ូនេះគឺខ្ញុំយកទៅឈៀនដើម្បីដាក់ក្នុងសុបអ ឥឡូវនេះគឺយើងដាក់ខ្ទះដាក់ប្រេងឆាចូលទៅប្រេងឆាក្តៅយាចាយើងដាក់ឈៀនទៅអស់តែម្ដងឈៀនឲ្យ lang កហមគ្រៀមមកបងប្អូនឲ្យប្រែវាណាចាប្រែវាសងខាំងចឹងទៅហើយទៅហ្នឹងមុននឹងយើងឈៀនយើងជូតផងហើយយើងយកกระដាសអឺស្អាតមួយមកចាស់ជូតជូតវាដើម្បីកុំឲ្យវាមានជាតិទឹកនៅប៉ះដែលមានជាតិទឹកយកមកឈៀនទៅវាស្ទៀតខ្លាញ់ស្ទៀតអីចឹងបបាចា ហើយនេះវិញគឺក្បាលទៅអីសាម៉ុនហ្នឹងតាំងពីតែងមកនៅស ਾਲ ២គឺបានហ្នឹងហើយបងប្អូនប្រហែលចង់ក្រោយហ្មងឥឡូវហ្នឹងលាងស្អាតហើយខ្ញុំគ្រាន់តែយកមកខ្ញុំកាត់ចាកាត់ឲ្យវាទៅជាបំណៃទូទូចឹងណាហើយសកីអីហ្នឹងគឺយើងអត់យកទៅទេយើងចោលទៅហើយប្រយអីមើលទៅឃើញទៅទាំងកាត់ចោលល្អទៅបងប្អូនចាហើយក្បាលត្រីនេះគឺខ្ញុំអត់កាត់ទូទូបែទៅគេទៅកាត់ធំធំដែរចឹងណាពួកអីកុំឲ្យវាលួយបែកវល់ក្នុងឆ្នាំចឹងណាចា ហើយចំណែកនេះវិញគឺជាខ្ទឹមសខ្ទឹមក្ហមហើយនឹងម្ទេសម្ទេសនឹងគឺញុំឆ្កឹះក្របណាសម្រាប់សម្រាប់ឲ្យហលពេកហើយយើងដាក់ទឹកសាបចូលតិចទៅយើងកិនវាម៉ត់មកម្ទេសខ្ទឹមនឹងគឺដាក់តិចដាក់ច្រាអាស្រ័យលុយយើងធ្វើតិចធ្វើច្រាណាបងប្អូនចាយយើងកិនវាបានម៉ត់ល្អទៅ ខ្ញុំកាន់ទៅខ្ញុំឃើញថាអត់សើក្ហមបងប្អូននៅខ្មែរមានម្ទេសក្រៀមយកម្ទេសក្រៀមនោះទៅត្រាំទឹកឲ្យតុនទៅយកមកកាន់មកចាខ្ញុំឃើញអត់សើក្ហមខ្ញុំក៏ថែមកសៅហុយចាម្ទេសម្ទេសហុយបងប្អូនណាដាក់គោបចូលគ្នាតិចទៅគឺមកទៅឃើញក្ហមស្រស់មែនតេន ឥឡូវហ្នឹងគឺយើងចាប់ដើមធ្វើសົບបានហើយយើងដាក់ឆ្នាំងដាក់ប្រេងឆាទៅចូលទៅហើយគ្រឿងដែលយើងកិនមិញហ្នឹងយើងចូលមកចាក់ចូលទាំងអស់បន្ទាប់មកទៀតមានចាកុលិក្រីរំដេងស្លឹករស្មីចាយើងកෝគ្រឿងយើងឲ្យឆ្ងុយសិនណាចាំយើងដាក់ក្បាលត្រីយើងចូលនៅពេលដែលដាក់ក្បាលត្រីចូលហ្នឹងយើងកំតាន់អាថែមទឹកភ្លឹមភ្លឹមយើងកෝវាឲ្យឆ្អិនក្បាលត្រីសិនណាបងប្អូនឲ្យដាច់ជាតិទឹកឆាបសិនណាចាចាំយើងថែមទឹកចាមកស្តូក្រៃមកគឺខ្ញុំថែមទឹកបានហើយហើយយើងថែមថែមម្លិះមក បងប្អូនសុបះគឺយើងដាក់ទឹកឲ្យច្រើនមកចា៎ហើយសុបនេះគឺខ្ញុំដាក់គ្រឿងក្រៅឲ្យច្រើនហ្នឹងពួកឯងយើងយករੋចជាតិរៀងសាបអញ្ចឹងបើសិនជាបងប្អូនដាក់រੋចជាតិប្រៃនៅពេលដែលយើងធ្វើឆ្នាំងភ្លើងទៅយើងញ៉ាំយូរទៅវាប្រៃឡើងប្រៃឡើងអញ្ចឹងទឹកសុបនោះបងប្អូនធ្វើសាបល្មមទៅបានហើយហើយមុនឡងពេលយើងរំងាស់ទឹកសុបនោះគឺយើងមករៀបផ្លែឲ្យផ្លែដែលយើងត្រៀមចា៎យកតលៀងទឹកលៀងអីឲ្យហើយមិញហ្នឹងយើងយកមករៀបដាក់កច្រែងច្អេឲ្យបានស្អាតល្អមក ជារៀបដាក់មិនចឹងមកបងប្អូនមួយយ៉ាងនេះតា ហើយសុបនេះដែរគឺយើងញ៉ាំជាមួយនឹងទឹកត َهُ រូហើយទឹកត َهُ រូនេះគឺងាយស្រួលទេបើបងប្អូនចង់មើលពីវិធីធ្វើច្បាស់លាស់អាចចូលមើលក្នុងเพจខ្ញុំបានចំពោះនេះវិធីខ្ញុំធ្វើកាត់កាត់ខ្ទឹមម្ទេសហ្នឹងខ្ញុំក៏នហើយណាខ្ទឹមម្ទេសហ្នឹងខ្ញុំដាក់ត្រាំលីមួយទៅខ្មៃហើយបន្ទាប់មកយើងដួសដាក់ចានទៅចាក់គោវាមួយទៅហូរហ្នឹងទៅត َهُ រូកែវចាក់គោវាឲ្យម៉ត់ហើយគឺយើងដាក់សកសចូលហើយកុឆ្មៃហ្នឹងគឺញាក់ថែមដែរដោយសារតែខ្ទឹមម្ទេសហ្នឹងគឺខ្ញុំត្រាំមួយទៅខ្ម ចិត្តឥឡូវយើងក៏លើកមកមើលសុបយើងវិញម្ដងគឺថាពុះក្រក់ៗតាមម្ដងចាពុះចឹងមកគឺខ្ញុំដាក់ឈាមជ្រូកខ្ញុំចូលឈាមជ្រូកនេះគឺខ្ញុំដាក់ចូលឲ្យបងប្អូនដើម្បីវាឆ្អិនបានល្អចឹងចាហើយយើងបើកភ្លើងទៅឲ្យវាពុះមកពុះទៀតទៅ នៅពេលហ្នឹងគឺខ្ញុំផ្លក់តែហៀងស្ទើបន្តិចខ្ញុំថែមទឹកត្រីបន្តិចទៅហើយបងប្អូនអាចថែមគ្រឿងទេសអីក៏បានដែរឬជាស្ករអំបិលបិចេញឯហ្នឹងអាស្រ័យទៅលើចំណូលចិត្តទេបងប្អូនចូលចិត្តញ៉ាំរស់ជាតិបែបណាថែមថយតាមនឹងទៅទឹកសុបយើងជាអន័យបងប្អូនឥឡូវយើងទៅត្រៀមសាច់ម្ដងចាធ្វើធ្វើចង់ផ្លេចសាច់ហើយសាច់នេះគឺពោះត្រីចាបើមិនជាបងប្អូននៅស្រុកខ្មែរត្រីរស់ហ្នឹងជាយកតែផ្នែកសាច់មកຕົពចូលញ៉ាំមួយសពវាឆ្ងាញ់ណាស់ចាហើយនឹង ឥឡូវយើងដាក់ឆ្នាំងញ៉ាំបានហើយចាទឹកសុបពុះក្តៅៗហុយៗយើងដាក់បន្លែចូលទៅឆ្ងាញ់ណាស់បងប្អូនអើយនិយាយមែនតំណងមែនតឲ្យទឹកសុបនេះញ៉ាំ៣៤ពេលបានអស់ពួកឯងធ្វើឆ្នាំង5លីត្របងប្អូនញ៉ាំ៣ពេល៤ពេលហ្នឹងហើយហើយដាក់ចឹងហើយខ្ញុំដាក់ពោះត្រីខ្ញុំចូលឲ្យហើយតែម្ដងពួកឯងវាក្រឆ្អិនណាអញ្ចឹងយើងដាក់ចូលរលឿនទៅហើយទៅហូរអីហ្នឹងចាទៅកឲ្យហ្នឹងគឺយើងដាក់ចូលដែរទៅហើយមកពុះតិចទៅគឺខ្ញុំដាក់មីចូល មីនឹងគឺស្រាប់កូនស្រាប់ប្តីខ្ញុំអីចឹងណាខ្ញុំញ៉ាំតែញ៉ាំស្អាតហៀងបល្អែកទេចា៎ហើយនៅឃើញតែព្រិចដាក់ដោះកោបងប្អូនអើយបើយើងនៅខ្មែរយើងដាក់ដោះកោឆៅទៅខ្ញុំនៅណេះខ្ជិលតែងដោះកោឆៅបងប្អូនដាក់ដោះកោស្រស់ទៅពួកឯងនៅទេខ្ញុំញ៉ាំដោះកោស្រស់តែដាច់ទេចាឥឡូវនេះគឺជាអនុរលហើយអរគុណដែលបានតាមដានទស្សនាជម្រាបលា